យកនៅមង្គលទី4ជាបន្តដែលព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងទេវតានិងដែលព្រះអង្គទ្រង់លើកថាកិរិយារស់នៅក្នុងប្រទេសដ៏សមគួរជាមង្គលដ៏ឧត្តមអញ្ចឹងយើងត្រូវយល់ដឹងថាប្រទេសណាដែលប្រទេសដ៏សមគួរប្រទេសដ៏សមគួរគឺរស់នៅប្រកបដោយសន្តិភាព សុខស្រួលមិនមានភាពសាលាចលមានទឹកមានភ្លើងមានបរិស្ថានមានការរស់នៅល្អអានឹងគឺហៅថាប្រទេសដ៏សមគួរឯងតែយើងគួរសង្កេតថាប្រទេសដ៏សមគួរតទៅទៀតប្រទេសដ៏សមគួរហ្នឹងយើងអាចសង្កេតបានទី1មានអាវាសជាទីសុបាយសម្ដៅទៅលើទីកន្លែងណាទីកន្លែងមានវត្តមានអារាមមានអ្នកក្នុងប្រទេសហ្នឹងមានមន្ទីរពេទ្យមានសេវាសុខភាពនិងរស់នៅ នឹងមានបរិស្ថានល្អមានព្រៃមានភ្នំមានព្រឹក្សាអីរស់នៅបានល្អហ្នឹងគេថាអាវាសជាទីសុបាយហើយណាហើយទី2អាហារសុបាយអាហារសុបាយគឺសំដៅទៅលើអាហារហ្នឹងមានសុខភាពល្អមិនមានជាតិគីមីមិនមានជាតិអីទេគេថាមានធម្មជាតិសុទ្ធសុទ្ធហើយហ្នឹងគេថាទទួលទានទៅមានសុខភាពល្អហើយរស់នៅហ្នឹងមានអាហារហូបចុកគ្រប់គ្រាន់ណាហ្នឹងហើយទី3នោះបុគ្គលជាទីសុបាយ បុគ្គលជាទីសប្បាយគឺសំដៅទៅលើបុគ្គលអ្នកចេះដឹងមានបណ្ឌិតមានសប្បុរសមានធម្មមេត្តាអ្នកចេះដឹងធម៌អាចជាច្រើនគោរពប្រតិបត្តិហើយមិនមានចោរកម្មនិងមកលួចមកបំផ្លាញមកវឹកវរនៅក្នុងប្រទេសហ្នឹងគឺថារស់នៅក្នុងទីសមគួរហើយដល់ទី4នោះគឺថាមានធម៌ជាទីសប្បាយសំដៅទៅលើអ្នកប្រតិបត្តិធម៌អ្នកចេះដឹង នឹងរួមរស់ទៅគឺថារស់នៅប្រកបដោយសីលធម៌មានច្បាប់មានទម្លាប់ប្រព្រឹត្តទៅហើយមានធម៌ស្ដាប់ជារឿយៗអញ្ចឹងគឺថាគឺទៅរស់នៅក្នុងប្រទេសដ៏សមគួរហើយមានបរិស័ទទាំង4មានភិក្ខុភិក្ខុនៅបាសកបាសិកាហ្នឹងអ្នកគោរពប្រតិបត្តិទៅអាហ្នឹងគឺថាចូលនៅក្នុងប្រទេសដ៏សមគួរដូច្នេះពុទ្ធបរិស័ទយើងដែលរស់នៅក្នុងប្រទេសដែលមានសន្តិភាពមានសេចក្តីសុខមានសេចក្តីស្រួលមានការគោរពប្រតិបត្តិល្អនៅក្នុងធម៌ហ្នឹង ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបុគ្គលនឹងឯងរស់នៅបែបហ្នឹងគឺថាប្រព្រឹត្តទៅជាមង្គលដ៏ឧត្តមរស់នៅគឺមានភាពថ្លៃថ្នូររស់នៅប្រកបដោយសេចក្តីសុខសេចក្តីចម្រើនចេះតែស្គមការទៅដោយនៃកុសលធម៌នឹងចេះតែចម្រើនឡើងឲ្យតែមានបុគ្គលប្រព្រឹត្តធម៌ឲ្យតែមានតែបុគ្គលប្រព្រឹត្តល្អអញ្ចឹងទៅអាហ្នឹងគឺថារស់នៅបែបហ្នឹងប្រព្រឹត្តទៅជាមង្គលប្រព្រឹត្តទៅជាសិរីសួស្តីដូច្នេ